សួស្តីអ្នកនរគ្នាស្វាគមន៍សម្រាប់ការវិលត្រឡប់វិញជាមួយនឹងក្តៅក្តៅនៅពេលព្រឹកនេះគឺជាវីដេអូទី1របស់ខ្ញុំនៅក្នុងឆ្នាំ2020សម្រាប់ក្តៅក្តៅពេលព្រឹកតែម្ដងខ្ញុំខានធ្វើក្តៅក្តៅពេលព្រឹកយូរដែរដែលនេះគឺជា content ដែលខ្ញុំចង់ផ្ដោតហើយក៏ជា content ដែលអ្នកនរចូលចិត្តជាងគេនៅលើ channel របស់ខ្ញុំមានអ្នក comment ច្រើនថាក្តៅក្តៅពេលព្រឹកទៅណាហើយសូម្បីតែពេលខ្ញុំ live ក៏គេមកសំណុំពរខ្ញុំច្រើនបងប្អូនជាច្រើនដែលចង់ឲ្យខ្ញុំត្រឡប់មកធ្វើវាវិញអញ្ចឹងខ្ញុំបាន plan ជាមួយនឹង project ថ្មីរបស់ខ្ញុំបង្ហាញប្រាប់អ្នកនរគ្នាគឺខ្ញុំនឹងផ្ដោតទៅលើក្តៅក្តៅពេលព្រឹកឲ្យបានច្រើននៅក្នុងឆ្នាំនេះសម្រាប់វីដេអូ content របស់ខ្ញុំជារឿងរបស់ដែលជាអាយបានថាជារបស់កំដរអារម្មណ៍អ្នកនរនេះមួយនៅរាល់ពេលផឹកពេលអ្នកនរខកពីគេងឬមកពេលអ្នកនរកំពុងតែធ្វើអ្វីមួយអាចមើលវីដេអូហ្នឹងបានបណ្ដាស្ដាប់បណ្ដាក៏បានដែរហើយក្រៅពីផឹកនេះគឺជាកម្មវិធីដែលតាក់ទងជាមួយនឹងការបញ្ចេញទៅលើព័ត៌មានហ្គេមផ្សេងៗដែលខ្ញុំបាច់អត់ណាអានបាច់អត់ណាទៅធ្វើការស្រាវជ្រាវខ្លួនឯងទេគឺខ្ញុំអ្នកទៅរកឲ្យខ្ញុំអ្នកអាននឹងស្ដាប់ដូចតែរកដងខ្ញុំធ្លាប់បានបញ្ចេញប្រាប់អ្នកនរនេះអញ្ចឹងហើយខ្ញុំក៏សូមអរគុណអ្នកនរខ្លាំងមែនទែនសម្រាប់ការគាំទ្ររបស់អ្នកនរនេះតាំងពីដើមមកទំរំខ្ញុំមានថ្ងៃហ្នឹងអញ្ចឹងឥឡូវខ្ញុំនៅតែបន្តការធ្វើទៀតជូនអ្នកនរនេះដើម្បីធ្វើការទស្សនាក៏ដូចជាកំសាន្តជារៀងដរាបណាដែលខ្ញុំនឹងអាចធ្វើវាបានខ្ញុំខានធ្វើវីដេអូយូរហើយខ្ញុំក៏ខានថតវីដេអូបែបអញ្ចឹងយូរដែរខ្ញុំរៀងអៀនខ្ញុំរៀងនិយាយអត់សូវច្បាស់ឬមកក៏មានពាក្យពេចន៍ណាដែលខ្ញុំខុសឆ្គងកន្លែងណាដែលរៀងដែលមើលទៅកាយវិការណាដែលមិនសមរម្យគឺខ្ញុំសូមអធិស្ឋានអរជាមុនកុំឲ្យវិញឆ្ងាយច្រើនខ្ញុំផ្លេចសួរសំណួរដល់ដំបងបំផុតសំណួរសម្រាប់ប្រចាំតកូននៅក្នុងវីដេអូខ្លះរបស់ខ្ញុំជារៀងរាល់ព្រឹកតើនៅក្នុងព្រឹកនេះអ្នកមុនអ្នកបានមើលវីដេអូខ្ញុំហ្នឹងបានពិសាហាពេលព្រឹកហើយនៅកុំភ្លេចជួយខមមិនប្រាក់ខ្ញុំខាងក្រុមផងចំពោះខ្ញុំគឺនៅទេព្រោះរហ័ពេលដែលខ្ញុំកំពុងតែធ្វើវីដេអូជូនអ្នកនរគ្នាហ្នឹងគឺខ្ញុំធ្វើម៉ោង4ឬមកក៏ម៉ោង5ភ្លឺពេលដែលខ្ញុំ live game ហើយឬមកពេលដែលខ្ញុំលេង game ហើយឬមកក៏ពេលដែលខ្ញុំជួយធ្វើការងារខ្ញុំហើយវាតាមពេលឡើយអញ្ចឹងជាក់ស្ដែងយេកុំឲ្យខាតពេលយូរទៅតាមដានអ្នកនរគ្នាថាតើនៅក្នុងថ្ងៃនេះខ្ញុំនឹងមានអ្វីសម្រាប់បង្ហាញអ្នកនរអស់គ្នាសម្រាប់ការបើកឆាកនៅវីដេអូក្តៅក្តៅពីព្រឹកដំបូងសម្រាប់ឆ្នាំ2020របស់ខ្ញុំអូខេ so let's go ប្រធានបទដំបូងដែលខ្ញុំនឹងលើកយកមកនិយាយសម្រាប់ការបើកឆាកជាមួយនឹងក្តៅក្តៅពីព្រឹកនៅក្នុងឆ្នាំដើមឆ្នាំ2020ហ្នឹងយើងនឹងនិយាយវិភាគ SY ម្ដងតាមរយៈបណ្ដាញសារព័ត៌មានផ្សេងដែលបានចែកចាយមកជាបន្តបន្ទាប់បានឲ្យយើងហាលក្ខណៈពិសេសរបស់ម៉ាស៊ីន PS5នេះវានឹងអនុញ្ញាតឲ្យអ្នកនរអាចធ្វើការលេងហ្គេមពី PS1 ដល់ PS4 នៅលើម៉ាស៊ីនហ្នឹងក្នុងតែមួយតែម្ដងអញ្ចឹងបូករួមទាំងហ្គេមសម្រាប់ PS5 មានតែម្ដងមួយទៀតនេះហើយវាគឺជាចំណុចពិសេសមួយដែលបានបង្ហើបជាមួយនឹងម៉ាស៊ីនចំនួនថ្មីមួយហ្នឹងរបស់ Sony តាមរបាយការណ៍បន្ថែមទៀតដែលបានបញ្ជាក់ថា PS5 វាគឺជាអាវុធកំណាចថ្មីមួយរបស់ក្រុមហ៊ុន Sony ដឹងថាដើម្បីវាយប្រហារទៀតគឺនេះគឺសម្រាប់វាយប្រហារទៅលើប្រភេទពួក Xbox Series ដែលគេឲ្យរហ័សនាមវាថាវាមិនមែនជាប្រភេទពួក PlayStation ដូចពីមុនទៀតឡើយតោះយើងនិយាយពីថ្ងៃខែសម្រាប់បច្ចេកម៉ាស៊ីនថ្មីនឹងវិញម្ដងខ្ញុំត្រឹមតែអាចបញ្ជាក់ប្រាប់អ្នកនរអស់នេះបានថានៅក្នុងឆ្នាំ2020អ្នកនរនេះអាចខកចិត្តបន្តិចហើយវាមិនមែនដើមឆ្នាំទេវាប្រហែលជាយឺតបន្តិចគឺវានឹងចេញនៅចុងឆ្នាំសម្រាប់ម៉ាស៊ីន PS5 មួយនោះគ្រាន់តែព័ត៌មានបាយធ្លីរបស់វាគឺចាប់ដើមចេញពីឥឡូវទៅហើយអញ្ចឹង
ចន្លោះដែលម៉ាស៊ីននឹងវាច្បងហាញខ្លួនមកគឺអាចនឹងចន្លោះពីខែ10ទៅខែ12នៅពេលដែលវាជិតដល់គៀកមែនទែនគឺគេនឹងប្រាប់ពី release date របស់វាជូនអ្នកនរណាថាវានឹងចេញនៅថ្ងៃណាខែណាឆ្នាំណាឲ្យប្រកាសតែចូលនិយាយតែថ្ងៃណាខែណាទៅបានហើយសម្រាប់ឆ្នាំគឺ2020ហ្នឹងឯងព្រោះអាចយឺតជាងនឹងបានទេហើយតាក់ទងជាមួយម៉ាស៊ីន PS5 មួយទៀតខ្ញុំចង់បន្ថែមព័ត៌មានខ្លីជូនអ្នកនរណាតាក់ទងជាមួយនឹង GTA 6ទយងទៅតាមព័ត៌មានបានបាយភ្លេងខ្ញុំផ្លប់បង្ហើបប្រាប់អ្នកនរអងនេះកាលពីឆ្នាំ2018នៅក្នុងចុងឆ្នាំគេបានអញ្ជើញប្រជែងមកថាខាងក្រុមហ៊ុន Sony បានព្យាយាមទិញយកGTA 6ជាប្រភេទ exclusive ដែលនឹងមានបញ្ចេញមុនគេបំផុតសម្រាប់លេងតែនៅលើ PS5 តែប៉ុណ្ណោះនៅពេលដែលវាបង្ហាញខ្លួននៅក្នុងឆ្នាំ2020ហ្នឹងឯងហើយសម្រាប់នៅលើ PC គឺវានឹងយឺតជាងនៅលើប្រភេទ PS5 រយៈពេលប្រហែលជាមួយឆ្នាំយេនេះគឺជាភាពតាក់ទាញមួយទៀតរបស់ PS5 តែខ្ញុំមកដឹងថាព័ត៌មានហ្នឹងប៉ិតប៉ិតទេយើងមានចាំអត់មើលទាំងអស់នេះវាគ្រាន់តែជាអ្វីដែលបានបាយធ្លាយវាគ្រាន់តែជាអ្វីដែលខ្ញុំបានធ្លាប់បានតាមដានមកប្រមុនមកខ្ញុំធ្លាប់បានប្រហែលអ្នកទាំងអស់នេះបានដែរកាលពីម្សិលមិញនេះផាក់ជីមបានធ្វើការបញ្ចេញនៅកំណែចម្ងងថ្មីរបស់ខ្លួននោះគឺកំណែចម្ងង 0.16.5អ្នកបកប្រហែលជាដឹងដែរហើយប្រហែលជាមានគ្នាយើងជាច្រើនដែលកំពុងតែលេងជាមួយនឹងហ្គេមមួយហ្នឹងជាប្រភេទហ្គេម Battle Royale វាបានធ្វើការបញ្ចេញជាមួយនឹង Royal Pass ថ្មីសម្រាប់រដូវកាលទី11ដែលវាមានភ្ជាប់ជាមួយនឹង skin ថ្មីថ្មីមួយចំនួនសម្រាប់លម្អខ្លួនខ្ញុំឃើញមានការ share មានការ like មានការ comment ឃើញថាចូលចិត្តជាមួយនឹងរបស់ល្អល្អជាច្រើនដែលកំពុងតែធៀបថារិកាមួយចំនួននៅក្នុងការដេញជើងយក Royal Pass មួយហ្នឹងអញ្ចឹងអ្វីដែលគួរឲ្យការចាប់អារម្មណ៍នៅក្នុងសម័យទំនើបមួយហ្នឹងគឺវាផ្ដោតទៅលើ mode ថ្មីតែម្ដងនោះគឺ Domination Mode ដែលជាប្រភេទ game ប្រភេទដែល mode បាញ់4ស្មើវាបពាក់ទៅដោយការ update ទៅលើ level ដើម្បីដោះយកបទផ្សេងទៅប្រយុទ្ធនៅសមរភូមិនៃវគ្គមួយហ្នឹងវាជាប្រភេទវគ្គដែលបាញ់ទៅដល់យកទីកន្លែងដែល game បានកំណត់ឲ្យនិយាយទៅសម្រាប់ចំណាប់អារម្មណ៍របស់ខ្ញុំសម្រាប់វគ្គហ្នឹងវាអាចនិយាយថាវាជាវគ្គរន្ធត់មួយយ៉ាងហើយក៏វាជាវគ្គដែលឈឺមួយយ៉ាងដែរសម្រាប់ទាំងអស់គ្នាគ្រាន់តែថាវារៀងហត់បន្តិចដោយសារតែបាញ់ដកដៃហ្នឹងនិយាយទៅហួរបាញ់ងាប់ហើយហួរបាញ់ងាប់ហើយហួរបាញ់ហ្នឹងមួយវាមួយទៀតវាកាន់តែធ្វើឲ្យអ្នកនរអាចធ្វើការអភិវឌ្ឍទៅលើទឹកដៃរបស់ខ្លួនឯងតាមរយៈការលេងជាមួយនឹងវគ្គថ្មីមួយហ្នឹងផងដែរអ្នកនរក៏អាចដឹងតាមរយៈវីដេអូដែលខ្ញុំបានបង្ហាញអ្នកនរនេះដែលខ្ញុំបានតែសាករបងការពីថ្ងៃមិញហ្នឹងខែវិញនៅទៀតវាមាននៅបន្ថែមនៅមុខងារមួយចំនួនទៀតសម្រាប់នៅលើផែនទីផ្សេងផ្សេងនៅក្នុងវគ្គបែប Classic Battle Royale ធម្មតាតែប៉ុណ្្នឹងឯងទីតោះអ្វីដែលនៅក្នុងកំណែទម្រង់ Update ថ្មីខ្ញុំជឿជាក់ថាអ្នកដែលលេង Faction Mobile ភាគច្រើនគឺចាប់អារម្មណ៍ទៅលើ Skin ច្រើនជាងបាទចប់ជាចុងក្រោយខ្ញុំចង់និយាយពីតាក់ទងជាមួយនឹង LOL Mobile វិញម្ដងដោយសារតែមានបងប្អូនជាច្រើនគាត់បានសួរនាំខ្ញុំអញ្ចឹងខ្ញុំបានព្យាយាមស្រាយចូលជូនអ្នកនរអស់គ្នាដែលវាមានរហ័សសញ្ញាថា War Rap សម្រាប់បច្ចេកញនៅក្នុងឆ្នាំ2020ហ្នឹងឯងអញ្ចឹងជាចុងក្រោយខ្ញុំបានឃើញនៅវីដេអូមួយដែលគេបង្ហាញថាវានឹងបច្ចេកញ Beta នៅលើ Play Store សម្រាប់ Asia គ្នាយើងនៅក្នុងរយៈពេល3ថ្ងៃខាងមុខទៀតហ្នឹងឯងគឺថ្ងៃ14ខែមករាឆ្នាំ2020នេះឯងតែខ្ញុំបញ្ជាក់ច្បាស់វាមិនមែនជាការបច្ចេកញជាផ្លូវការដាក់ឲ្យយើងដល់លោកបានគ្រប់គ្នាគឺវាជាថ្ងៃដែលយើងបានឃើញរូបរាងពេញលេងរបស់វានៅលើទូរស័ព្ទដៃ
ដោយវាចាប់ដើមបាយឃ្លីដោយសារតែ player មួយចំនួនហ្នឹងគាត់បានធ្វើការចោះឈ្មោះសាក់លបងនៅលើ Play Store កាលពី3ខែមុនដែលគេបានដាក់ឲ្យ register សាក់លបងនៅលើ Play Store សម្រាប់ពពួក Android អញ្ចឹងនៅក្នុង iOS 14ហ្នឹងគឺគាត់នឹងអាចសាក់លបងបានហើយគេនឹងធ្វើការចែកម្លែកឯងអញ្ចឹងខ្ញុំសង្ឃឹមថាពួកគាត់ដែលទទួលបានហ្គេមទាំងអស់នេះគឺប្រកាសជានឹងធ្វើឲ្យវីដេអូក៏ដូចជារូបភាព gameplay ផ្សេងផ្សេងបាយឃ្លីនៅលើបណ្ដាញសង្គមរបស់យើងក៏ដូចជាបណ្ដាញ social YouTube ជាដើមហើយខ្ញុំនឹងព្យាយាមដកស្រង់យកព័ត៌មានទាំងអស់នោះជូនដល់អ្នកផ្សេងទៀតហើយថ្ងៃដែលវានឹងត្រូវបញ្ចេញជាផ្លូវការសម្រាប់ Android និង iOS នោះគឺខ្ញុំអត់បានទទួលបានព័ត៌មានជាក់លាក់ដល់ហើយទេដឹងត្រឹមថាគឺនៅក្នុងឆ្នាំ2020នេះឯងព្រោះគេព្យាយាម focus ធ្វើម៉េចព្យាយាមបញ្ចេញឲ្យបានឆ្នាំ2020ហ្នឹងឯងសម្រាប់League of Legends នៅលើទូរស័ព្ទដៃដែលមានរហ័សនាមថា Warap ដូចតែបានដឹងពីវាហើយក៏មានអ្នកសួរខ្ញុំច្រើនដែរអញ្ចឹងខ្ញុំសង្ឃឹមថាព័ត៌មានទាំងអស់នេះប៉ុណ្ណេះគឺនឹងអាចធ្វើឲ្យអ្នកអស់នេះកំពុងតែទន្ទឹងរង់ចាំហ្នឹងរៀងស្ងប់ចិត្តជាមួយវាបន្តិច Anyway ខ្ញុំអស់ហើយសម្រាប់ថ្ងៃហ្នឹងព្រោះអីយើងអស់កម្លាំងហើយកាត់វីដេអូហើយត្រូវចូលដេកហើយអរគុណសម្រាប់ការទស្សនាបងប្អូនអស់គ្នាហើយខ្ញុំនៅតែសុំទោសបើសិនជាខ្ញុំមានពាក្យពេចន៍ក៏ដូចជាកាយវិការណាដែលមិនសមរម្យអធិស្ឋានមែនទែនសូមអរគុណសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកបន្តទៀតបាយបាយ